Assalamu alaikum wa rahmatullahi wa barakatuh. ជាទូទៅយើងឃើញតម្រងព្រះដែលមាននៅខាងចុងវគ្គលន់មករគឺមានតម្រងដូចខាងក្រោមនេះ yazhabu aqra'u yatakallamu yata'allamu yabi'u yastakhriju yadkhuluna yaktubani. តម្រងទាំងនេះគឺវារសានៅតម្រងដើមវាធម្មតា yazhabu គឺព្រះអ៊ូវានៅធម្មតាអក្រៅនឹងពាក្យផ្សេងៗទៀតក៏ដូច្នោះដល់ឡាយពាក្យយន្តខូលូណាហើយនឹងពាក្យយ៉ាក់ទូបានីគឺទម្រង់របស់វាគឺមាននូននៅខាងចុងធម្មតាយន្តខូលូណាយ៉ាក់ទូបានីដោយសារតែវាជាប្រភេទអលអ្វអាលូអលខំសាដល់ឡាយកិរិយាសព្ទទាំងអស់នេះនឹងមានការប្រែប្រួលព្រេះនៅខាងចុងពាក្យរបស់វាប្រសិនបើកិរិយាសព្ទទាំងអស់នេះត្រូវបាននាំមកដោយអដវតណុសប៊ីអត្វាទុណសមានដូចជាអានហត្តាដូចជាលាមូកៃឬក៏អត្វាផ្សេងៗទៀតជាច្រើនដែលមានវត្តមាននៅខាងមុខហ្វៀលុនម៉ដរិយ៉ាអញ្ចឹងហ្វៀលុនម៉ដរិយ៉ានេះត្រូវបានប្រែប្រួលស្រៈឬក៏ប្រេះនៅខាងចុងពាក្យវាដូចជាអាយាសហាបាអៃអានអក្រាអតិស្រ័យអានអក្រាأن يتكلم أن يتعلم أن يبيع أن يخرج أن يستخرج أن يدخل កន្លែងនេះគឺត្រូវបានលុបនូនចេញដោយសារតែវាជាប្រភេទអ្វអាលខំសាអាយដខូលូអាយយកទូបាលុបនូនដូចគ្នាអញ្ចឹងវាជាការប្រែប្រួលបន្ទាប់ពីមានអានឬក៏អត្ថបទផ្សេងទៀតហើយកិរិយាសព្ទទាំងអស់នេះទៀតសោតវានឹងមានការប្រែប្រួលព្រះនៅខាងចុងទៀតប្រសិនបើវាត្រូវបាននាំមកដោយអដវតុលជាសមីអដវតុលជាសមីគឺជាអដវតមួយដែលធ្វើឲ្យហ្វៀរុនម៉ដរិយ៉ាមេជាហ្ស៊ូមគឺអាឡាម៉ាត់ឬក៏សញ្ញានៃការមេជាហ្ស៊ូមនោះគឺមានអាឡាម៉ាត់សុខូនដែលយើងស្គាល់ភាគច្រើនហើយមានអាឡាម៉ាត់គីលុបនូនចេញហើយនឹងមានអាឡាម៉ាត់គីលុបហ្រូហ្វអ៊ីឡាចេញនេះគឺជាអាឡាម៉ាត់នៃការមេជាហ្ស៊ូមរបស់ហ្វៀរុនម៉ដរិយ៉ាដល់ឡៃគឺយើងយកកិរិយាសព្ទទាំងអស់ខាងលើបាញ់មិញទាំងអស់ដើម្បីយកធ្វើជាឧទាហរណ៍សម្រាប់ការដាក់បញ្ចូលអដវតុលជាសម្ណាមួយទៅក្នុងកិរិយាសព្ទទាំងអស់នោះឥឡូវខ្ញុំនឹងលើកយកអដវតមួយមានឡាំអដវតមានអដវតផ្សេងៗទៀតជាច្រើនប៉ុន្តែខ្ញុំលើកយកឡាំមកនិយាយហើយយើងនឹងបញ្ចូលឡាំនេះទៅក្នុងឬក៏ទៅដាក់ខាងមុខកិរិយាសព្ទទាំងអស់នោះអញ្ចឹងយើងមើលការប្រែប្រួលហរកាសទាំងអស់គ្នាគឺលឹមយ៉ាស្ហាប់មានអាឡាម៉ាត់សុគូនលឹមអក្រក់លឹមយតកលឹមលឹមយតអលឹមលឹមយប៊ីកលឹមយស្តឹករិចលឹមយតខូលូលឹមយកទូបា